ពេលខ្លះខ្ញុំហត់មែនតើគឺហត់ពីការខំប្រឹងធ្វើឲ្យគេយល់ហត់ពីការត្រូវបង្ហាញថាខ្ញុំរឹងមាំនៅពេលដែលខ្ញុំអត់រឹងមាំសោះខ្ញុំហត់ពីការសម្ដែងធ្វើជាមនុស្សល្អនៅពេលដែលគេនឹងអត់យល់ពីខ្ញុំឲ្យមិនតិចសោះខ្ញុំហត់នឹងបន្តការឈឺចាប់បែបនេះហត់នឹងបំផ្លាញខ្លួនឯងជារៀងរាល់ថ្ងៃគេគិតថាខ្ញុំនឹងនៅស្ងៀមតែគេអត់ដែលដឹងថានៅក្នុងចិត្តខ្ញុំកំពុងតែយំជារៀងរាល់ថ្ងៃទេគេអត់ដឹងថាខ្ញុំកំពុងតែមានបញ្ហាទេគេមើលឃើញតែអីដែលខ្ញុំបានបង្ហាញឲ្យគេមើលឃើញនៅពីខាងក្រៅទេខ្ញុំហត់មែនទែនហត់នឹងការសង្ឃឹមហត់នឹងការសង្ឃឹមថាអ្វីៗនឹងប្រសើរឡើងសង្ឃឹមថាមាននរណាម្នាក់នឹងយល់ពីខ្ញុំប៉ុន្តែវាកាន់តែកន្លងផុតទៅខ្ញុំនឹកឃើញថាវាឈឺមែនទែនព្រោះថាខ្ញុំហ្នឹងណាទុកចិត្តលើមនុស្សច្រើនពេកហើយវាឈឺប៉ុន្តែវាជាការពិតថ្ងៃនេះខ្ញុំហត់មែនទែនហត់ពីការរងចាំហត់ទាំងចាំឲ្យគេមកចូលចិត្តហត់នឹងការលាក់អារម្មណ៍របស់ខ្លួនឯងទៀតខ្ញុំចង់សម្រាកពីរឿងគ្រប់យ៉ាងទាំងអស់ហើយចង់ដកដង្ហើមសារជាថ្មីចង់ចាប់ផ្ដើមស្រឡាញ់ខ្លួនឯងសារជាថ្មីទោះបីជាដំណើរនេះវាឈឺចាប់ប៉ុណ្ណាក៏ដោយខ្ញុំហត់ប៉ុន្តែខ្ញុំអត់បោះបង់ទេខ្ញុំគ្រាន់តែសម្រាកហើយមករយៈក្រោយខ្ញុំនឹងងើបឈរសារជាថ្មីធ្វើជាមនុស្សដែលខ្លួនឯងចង់ធ្វើនៅថ្ងៃអនាគត។